តែលះកាត់ក្តីក៏ក្រហើយបោកប្រពុតទីព្រមប្រាថ្នាយកកូនសោហើយនេះសូមដល់កោតាមចិត្តស្ដាប់បទស្មាដើម្បីជាការបុណ្យដែលជាគុណច្រើនណាស់លោកណាអំណាចស្រាប់ទេសនាដោយជាស្មាក្នុងសពតាអូតាចិត្តឲ្យស្អាតខ្ញុំបានជានីកានិមន្តទីទេទូមានយើងរកទីនេះទៅខោដែលបដិបត្តិเป็นสิ่งตราตุกตุก็จอจานึกเยี่ยมนี้ไปปกครองตกยอมในสัญญาเทียบสาตาคงไปที่โรงบ้านเฝ้าสาวข้าที่สองรำปลอกกาประเดี๋ยวจะลูกาทุกไปพระปไปกระไปกระดิ่งเอาสุราถ้ายาจะหักต่อไปจะต่อไปยุคกาเอ๋เป็นตัวชอบแบบพักยุคกาเป็นแบบปัญญาสัมพันธ์มัดเดือดยืดในการจัดการงานต้องตั้งเกี่ยวกับแค่ตั้งสิ่งนอกเอาแค่ทำงานโอ้เรื่องเอาจะต้องตั้งเกี่ยวกับแบบปั๊บปูเนี่ยเย่ปัจเลสาเนี่ยมาเชียร์ปูที่ทำต่อที่ไหนจะเราทำอยู่ทำโตอายุวันเราสุขังไปแล้วลุงรับตอนตอนปีกาลัตตีริบุญยมประกาศนาธรรมะวิวตรงใดเพื่อสัทธาโดยแสดงเทศนาโดยเลี้ยงเปลี่ยนการนี้มุนโยเพื่อสัทธาโดยแสดงเทศนาโดยสนใจใจจูนดายุโยมพุทธบริษัทครูครูจิตข่าวการทรงจุฬาโคปูนโปรกาสาระคืออายุมุยวนะมุยสกขะมุยเปลือกมุยโปกลายจบดวงปูนโปรกาลิโสวัฏอันโตทรงจุฬาการเมียนได้ยินโยมพุทธบริษัทครูครูเพียรดิสราทศปฏิสมัยตังเพียรประทินพันพร้อมเตียงยินโยมพุทธบริษัทได้ยินโยมกันแต่โยมครูครูแต่ตาในชื่อก็ของที่จัดแต่ที่ง่ายโจรวงกับน้องกำลังทีมประเด็น
บัดใดกรรมวิธีปนนี้จีวิธีปนเตียกไอ้นาลุกเตียนได้ยืนหายแต่ปนกรุกผู้ไปนำนั่งตึกสาวจูสาวลูกเนี่ยจะเรียนคุณแต่ก็การจะตัวมรณะพิวเตอร์เมียนโลกุปาสะเพิ่มพื้นในการจะตัวนิจกรรมเติมมาต่อในนี้กรุกผู้ไปนำโดบาสิกายูลาแต่ก็การจะตัวนิจกรรมเติมจำนวนผู้นำมาต่อไงนี้กรมครูสาเตียงกงเจ้าตรสในตะโพงทองกงคุยครูครูบานกรุกคือคนเตียเอดาลุกเตียดีลาวดาวไปครูสาจูตาอุปากัปปุญินระหว่างลูกเนี่ยโรงเรียนคุณในกวาดตาอนิจกรรมเติมกรรมวิธีบนบานโปรดเตอร์คือจะพิมพ์ประกลมโรตตอไงตรองบางจอบสอบกรุบลงกรรมวิธีบนเองเนวเลียเกลียวการนี้จิกรรมวิธีทำเตียนได้พระวรตเนียนิมนต์ประธรรมกติกาจาแสดงทอดติสนาในครองกรรมวิธีบนเตกนาอุปสีนี้ไทยกบาลนรัตเนียนิมนต์ยมประกาศนาอัตมาภิวดาวไปหนึ่งเลือกโยพระสัทธรรมวิเศษติสนาหมดสมแดงใจจูนและยึดยูนปุถบริษัทกรุปรูปานจิตติสดับเจียงข่าวดาวมุลเลือกโยพระสัทธรรมวิเศษติสนาหมดสมแดงใครจุเรียบใจจูนและยึดยูนปุถบริษัทกรุปรูปานจิวัดปฏิบัติในบ้านจิตติสดับยมประกาศนาอัตมาภิกุศลสุกาคันติอภัยตุอัมพีสำนักพุทธบริษัทกรุปรูไกรลุกยมประกาศนาอัตมาภิจุมเรียบสมแดงแถลงพระสัทธรรมวิเศษติสนาตัวให้เมียนปาเลื่อนลูกได้ปาดปาอักระพระปาเลยสิกได้อัฏฐาติปายตรุตรายปริยายคลังสาปทอติสนางานมุยก็ทรงออกโลกพุทธบริษัทกรุปรูคันไตอภัยตุตาทยมประกาศนาอัตมาภิอัตมาเลือกโยพระสัทธรรมวิเศษติสนาโมสมแดงจุเรียบใจจูนดาญญโยมพุทธบริษัทกรุปรูติดตามสติปรัญญาสมรติกายเจจำนึกติดตามการกุศลจำรันเปนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมิมิตรัตนัตติยังอาหารริบยงโสวันตีเลือกอัญเจลีเอาอัภิวิตตุนกอประตุมประชุมเจียดับดานนิสลุกายากราบกราวประปาพระยุเลียงในพระอรหังไตรสัมมาสัมพุทธยุมกตไตรลุกายุครูเทพนาอันเตียวครูมีในอาการทุกในอาการทุกเดียวเชียร์เท่าเดียวเกียร์ยักยงมนุษย์สัตว์สัตว์โจทงโจมออกคุกราบกรุณปราพระองค์กุลเมียนสอบโบสัตว์น้อมฉลองกัดวัดสองสาบานอรุปิกองตุกศกสำราญดักดาวเตาทานสิวาไลประจอมโลกาจริยาวงตรึงปรุงกัตนาจิวให้โปรตีนปะทอใบดักไกลตุกินิสัยสมัยสัตว์
ยมทรงถวายบังคุมในธรรมโมเสธาสัพโพอ่างบำบัดกะเลสังขายทรงสงัดโดยปรมัตถ์รุลาพระอริยสงฆ์ก็บริสุทธิ์สมจึงกลบทขนมศาสนาตุนติงโสตเรียนเปลี่ยนอาตมาจิยตราเติมกันดับปินบรมัตจัตตะกรรมประมาสดับพุทธอาวาสตะปูนมีนอัคอมจุลสาบัมปิงเตียนตุจิยินประสาจีอัคอมกัดได้ในลูกโอโตสาวโมหาวกับดันตีจังบางมันเติมเลิศอาเมียวิเลียออกจนมีกันตายตัวความไตรรีรกฉบับปรุไปตามพระวินัยอภิปรายคือบันดับบาจำในปลายจำนายจิตเบียงเลียงอัตมาโยมทรงถวายบังคุมในประสงค์ประสาวจัดจองตรงสักขาจิตสาวแวะบทพระศาสราตรงปัวกาสาวแวะตกลาไหลได้ลูกสังแต่ไปดักเวทคืนเพศสองทีเจียปัจจัยไอ้กัดลงเลี้ยงกองกำไข่ลูกไส้จีจะปิดตันหาการพระองค์จุดโจนเปลี่ยนช่วยเยียนจะรับตุกศาสนาอักรุปรามพรประวัติศาสตร์เกี่ยวพุทธมตาประเพณีสัพพนตรายะนิเวรณัตขังดาวไปกาปีรุยังประหยัดอุปตรุปตบาทจังไรกาละกันในอัปริชามปามานได้บานดับดามหนึ่งขนมกระไรจกายหรือว่าพุทธบริษัทกรุปรูกองปงหนึ่งการเรียนรู้ก็บังรองหนึ่งการเรียนโซมไอปาปกรูปพองต่างลายนูปองเวียจีเอาง่ายอ้อมปีกระไรจกายหรือว่าพุทธบริษัทกรุปรูเอเตนะไซจวัยเจนวุฒิธาตุสัพปติดาวสัจจวิจาปุลกุวิจาปุจิวิจาเมนสมสิไรสุสไรสิกไรยมรงจำรานกรุประกาศการมีนแต่ยินยุมพุทธบริษัทเตียนดิสราถปไดสมัยตามเตียนประเทียนปนปรองเตียงยินยุมซาหรือจุนต่างลายกระไปปลายคลายเติมจิวปการะตอไดลอยอิตาบรังธรรมังเตสิสามิติเตยมปีกิริยาตั้งปนมัสการโดยสิ่งใดสุขาแบบไพรนิเตอนึ่งเตยลืมโยเพื่อจะทำให้เสติสนามุกสมได้จุมรีบใจจูนระยิบยูพุทธบริษัทกรุปรูปานจุติสดาไงนี่คือยึดไงยึดติดประมูลรู้ใครกระดับชนะรู้ชอสักพุทธศักราชปีปอนปราม168เติมหนึ่งไงที่มาไพ่ปูนใครวิจิกาชนะปีปอนมาไพ่ปูนได้ในกรงกีหักพาในปอออกลูกเนี่ยมันจะเติมเตียนปรเตียนปนโกนใจกรุปรูบางประรุปรูปนติตามประเวณีในพระพุทธศาสนาในยืงเอาแต่ปนกรุปรูไปชนะดังไปอดรูจูนต่อวิปากกับวิญญาณลูกเนี่ยต้องมีคนลูกกับผู้ลูกกับปุ๊บพงเพื่อนแต่ก็ตาหนึ่งดูมรณะวิวเตอร์หนึ่งปนเตะไปนานุปเตียนกรุปรูปูนชนะจูนตอนเนี่ยมาได้ยูลาแต่ก็ตาหนึ่งดูมรณะที่เลี้ยงลูกนี่แต่กันประลุกอาบเอเลนิกาวิธีปนปานปรบประเตอร์ติดตามหลวงอานประเวณีพระพุทธศาสนามีศาสนาเป็นที่ตามหลวงตับหลวงดอยระโหดมาตาปีนี้อย่างการวิธีท่อมเตียนได้ตรังอารัตเนียนิมุนประทามกะติกาจาสไตคอติสนาในขนมกรรมวิธีปนนี้ดังใบปานเจียวประติม
banជាពលឺប្រដាប់នៅបញ្ញាបារមីសម្រាប់ឲ្យបានដឹងដល់បានយល់ស្គាល់គុណទោសបំបាបនៅក្នុងបរិបទទីនៃការប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទគ្រប់រូបដោយកូនចៅទាំងអស់គ្នាមានពុព្វចេតនាខាងដើមគងចិត្តទុកក្នុងចិត្តថាបើសិនណាមានពេលវេលាគ្រប់គ្រាន់យើងទាំងអស់គ្នានឹងរៀបចំធ្វើបុណ្យទៅតាមប្រវេណីព្រះពុទ្ធសាសនាគឺបុណ្យតេកេណានុប្រទាននេះឡើយឥឡូវនេះសេចក្តីប្រាថ្នាផងសច្ចាដែលបានគងទុកនោះក៏បានធ្វើបំណងក៏បានមូលមតិឯកច្ឆន្ទប្ររពធ្វើបុណ្យតេកេណានុប្រទាននេះឡើងដើម្បីឧទ្ទិសកុសលទាំងអបាមាដែលកើតអំពីអមិសទានផលដែលកើតអំពីធម្មទានផលលើកឡើងជាចំនួនលើកឡើងជាអំណោយជូនដល់លោកអ្នកដែលមានគុណដែលគាត់បានទទួលមរណភាពលះលោកនេះទៅកាន់បរៈលោកខាងមុខអស់លោកសាឬសប្បុរសទាំងឡាយដំណើរនៃជីវិតរបស់មនុស្សនេះបើសិនណាមិនទាន់ដល់ព្រះនិព្វានដែលជាទីបំផុតនៃជាតិដែលយើងហៅថាឯកន្តបរមសុខបើសិនណាមិនទាន់ដល់ទីបំផុតនៃកំណើតដែលយើងបានកើតនេះទេយើងត្រូវកើតបន្តកើតតទៅទៀតពីព្រោះកើតនិងស្លាប់នេះជាច្បាប់នៃធម្មជាតិមួយដូចជាញាតិញោមពុទ្ធបរិស័ទគ្រប់រូបដែលបានចាប់កំណើតកើតមកក្នុងលោកនេះហើយបន្តជីវិតរស់ដល់ទីបំផុតនឹងយើងត្រូវស្លាប់ហើយមិនមែនសោះសូន្យទៅទេញាតិញោមពុទ្ធបរិស័ទនៅក្នុងសាសនាព្រាហ្មណ៍ខ្លះពុទ្ធជាអង្គម្ចាស់នៃយើងសម័យកាលដែលព្រះពុទ្ធបានត្រាស់ដឹងនោះក៏នៅតែអ្នកមានការយល់ខុសគេហៅថាទិដ្ឋិនឹងបានន័យថាការយល់បានន័យថាជំនឿដែលជឿទៅតាមគំនិតរបស់ខ្លួនសាសនាព្រាហ្មណ៍ខ្លះការនោះញាតិញោមពុទ្ធបរិស័ទក៏ជឿថាមនុស្សស្លាប់ហើយសូន្យទៅទេដល់មួយទៀតមានជំនឿថាមនុស្សដែលស្លាប់ហើយនឹងត្រូវទៀងទាត់ប្រកបវិជ្ជាសោះសូន្យយ៉ាងណាបាលីហៅថាឧច្ឆេតតិដ្ឋិនឹងកំណើការយល់ថាមនុស្សយើងនេះពេលដែលស្លាប់ហើយសូន្យដែរមិនកើតទៀតទេការយល់ដូច្នោះហៅថាការយល់ខុសបានន័យថាបដិសេធនៃការកំណើតកើតតទៅទៀតដែរបានន័យថាការរស់នៅត្រឹមតែបច្ចុប្បន្នតែប៉ុណ្ណោះឯងតែក្នុងយុគថ្មីកំណើតថ្មីតទៅទៀតនឹងមនុស្សត្រូវសូន្យដែរតែនឹងការយល់ខុសដល់មួយទៀតសាសនាព្រាហ្មណ៍ខ្លះនោះគាត់យល់ខុសហៅថាសសតតិដ្ឋិយល់ឃើញតែទៀងយ៉ាងណាទៀងថាក្នុងបច្ចុប្បន្ននេះកំណើតដែលខ្លួនបានកើតយ៉ាងណាពេលដែលស្លាប់ទៅវិញនឹងប្រកបមានកំណើតនៅអញ្ចឹងដែរនឹងហៅថាការយល់ឃើញទៀងការយល់ឃើញដូច្នេះក៏ខុសទៅទៀតញាតិញោមពុទ្ធបរិស័ទពីព្រោះអីសូនក្តីទៀងក្តីនេះមិនត្រឹមត្រូវពីព្រោះកំណើតរបស់មនុស្សត្រូវកើតទៅស្លាប់តទៅទៀតកើតហើយត្រូវស្លាប់ហើយកើតទៀតបានតែក្តីតែត្រាច់រង្គត់នៅក្នុងវដ្តសង្សារនេះច្រើនជាតិដាស់ញាតិញោមពុទ្ធបរិស័ទរហូតដល់អ្នកខ្លះកើតមកក៏ស្គាល់ជាតិដឹងតែប៉ុន្តែមិនមែនទាំងអស់ទេមិនជាទូទៅទេ
đằng chiết đó luôn bị chiết môn chỉ cầm nát cao lọt cao từ cái lai đủ chậm tại đôi chân đấyព្រះពុទ្ធសាសនាព្រះអង្គយល់ព្រះអង្គបង្ហាញបញ្យល់ថាវិញ្ញាណណាពូគឺការដឹងត្រង់ណាញាតិញោមពុទ្ធបរិស័ទឥឡូវនេះញាតិញោមកំពុងតែដឹងគ្រប់រឿងទាំងអស់មិនថារឿងអីទេញាតិញោមដោយសារមានវិញ្ញាណនឹងជាទូដឹងនឹងតែម្ដងញាតិញោមពុទ្ធបរិស័ទកំពុងតែដឹងទាំងការដើរទាំងការធ្វើទាំងការនិយាយទាំងការឲ្យគ្រប់បែបយ៉ាងសកម្មភាពគ្រប់បែបយ៉ាងញាតិញោមកំពុងតែដឹងហើយវិញ្ញាណណាស់ដែរប្រែថាដឹងពេលដែលញាតិញោមមើលទៅក៏ដឹងច្បាស់រូបល្អមិនល្អក៏ដឹងទៅទៀតព្រោះអីពីព្រោះខ្លួនយើងនេះមានវិញ្ញាណជាតួដឹងទាំងឯងជាការដឹងច្បាស់ទាំងឯងធ្វើកិច្ចការងារគ្រប់បែបយ៉ាងក៏ញាតិញោមបានដឹងនិយាយអ្វីក៏ញាតិញោមដឹងគិតអ្វីក៏ញាតិញោមក៏បានដឹងដែរដោយសារមានវិញ្ញាណទាំងហើយអវិញ្ញាណនោះវាសន្សំរាល់ថ្ងៃមិនថាបាបមិនថាបុណ្យវាកំពុងសំហើយញាតិញោមធ្វើបុណ្យក៏ដឹងច្បាស់ថាអាត្មាអញធ្លាប់ធ្វើបុណ្យធ្លាប់ធ្វើទានធ្លាប់រក្សាសិលធ្លាប់ចម្រើនភាវនាចឹងដែរនឹងដឹងចឹងញាតិញោមពុទ្ធបរិស័ទញាតិញោមធ្វើអកុសលក៏ដឹងខ្លួនឯងច្បាស់ដែរពីព្រោះមានវិញ្ញាណในการដឹងនឹងឯងអាការសន្សំរាល់ថ្ងៃរាល់ខែរាល់ឆ្នាំបន្តិចម្ដងដូចនេះហើយវាជាពូជបល័យទៅវិញ្ញាណណាំងពីយ៉ាងវិញ្ញាណនឹងជាពូជដែលញាតិញោមពុទ្ធបរិស័ទទៅសាបព្រោះមិនថាពូជអីទេបើពូជនោះល្អវាឲ្យផលមកល្អយ៉ាងណាបានជាលោកថាវិញ្ញាណណាំងពីជាវិញ្ញាណនឹងទុកដូចជាពូជចឹងដែរមិនថាពូជស្រូវមិនថាពូជល្ងមិនថាសណ្ដែកពោតទេជាដើមវិញ្ញាណនឹងទុកដូចជាពូជយ៉ាងហើយតែវិញ្ញាណណាំងពីជាវិញ្ញាណនឹងទុកដូចជាពូជកម្មੰខេតាំងការងារប្រចាំថ្ងៃដែលញាតិញោមធ្វើសកម្មភាពរាល់ថ្ងៃយើងមិនថាល្អមិនថាអាក្រក់ទេវិញ្ញាណណាំងពីយ៉ាងកម្មੰខេតាំងការងារការសន្សំជាកុសលកម្មក្តីជាអកុសលកម្មក្តីទុកដូចជាស្រែដែលញាតិញោមពុទ្ធបរិស័ទឥឡូវយើងមានពូជមួយហើយយើងមានស្រែកម្មੰខេតាំងអវិជ្ជាមរិយាទាំងអវិជ្ជាពលគឺសេចក្តីល្ងឹតល្ងងនឹងទុកដូចជាភ្លឺស្រែអវិជ្ជាមរិយាទាំងតណ្ហាសនេហੰចំណងដែលយើងចង់បានមិនចេះចប់សេចក្តីប្រាថ្នាមិនចេះចប់ទុកដូចជាទឹកនៃញាតិញោមពុទ្ធបរិស័ទពូជសណ្ដែកក្តីល្ងក្តីពោតក្តីស្រូវក្តីបើញាតិញោមពុទ្ធបរិស័ទទុកនៅលើផ្ទះចងបបាយចងបថងទុកផ្អែកទុកអញ្ចឹងទៅគឺអត់ដោះដែរដែលញាតិញោមពុទ្ធបរិស័ទវាអាចទៅដោះបានវាត្រូវតែមានស្រែដល់មានស្រែហើយវាត្រូវតែមានភ្លឺស្រែទៀតភ្លឺស្រែញាតិញោមពុទ្ធបរិស័ទពីដើមភ្លឺស្រែនោះក៏ធំដល់លើតូចទៅភ្លឺស្រែនឹងសឹងទៅកន្លែងដើមបានផងភ្លឺស្រែវាដើមធំណាស់ទៅទូសើទៅបោកសើអីចឹងទៅដើរជិះគ្នារួចឥឡូវនេះមួយមកចប់ខាងនោះមកចប់ចុះឡើងនៅសុំប្រពន្ធក៏ជឿទៅកន្លែងដើមបានភ្លឺស្រែដល់មានស្រែឲ្យមានភ្លឺស្រែនោះសម្រាប់អីសម្រាប់ទុកទឹកឲ្យវាដុតនៅក្នុងស្រែនឹងចឹងទៅយើងសាបព្រោះចឹងទៅវាលូតលាស់ទៅបានវិញ្ញាណហ្នឹងអាការដឹងដែលញាតិញោមសព
nhiệt dung ngày lên vừa tiến có đăng sẽ bạc đến tiến luật mà anh không bàn vừa nhiệt dung rẽ xa sớ có nhiệt dung đăng để mà sớ là mà anh bàn để xa bán trên tận là vì cha ca sẵn lập sạch vì cha ca mù chọ trọc sẵn bạch đẹp ở Tây vì cha ca một tất phong ở quân ở đây xây đẹp ở Tây vì cha ca để gì có họ bảo prang vì cha ca phát sổ ra đồng đi này chẳng phải đăng bạc luôn dữ ca đăng đâu hơi cái hai được bình nhiên đăng ở bình nhiên nước ca xóm ba của nơi không chất ở bỏ dư một xóm bốn của nơi được không chất bình nhiên ở bỏ dư nhưng đăng tao óc nhận dùng con bò sàn đăng đâu hơi tục đôi chỉ buồn tục đôi chỉ buồn hai được bình nhiên ăn bị chàng bình nhiên chỉ buồn đó lục tha bình nhiên năng bị chàng cam mang khen tăng ca nghi rọt ngay tục đôi chỉ sai với chia vô cứ dịch cái đây là ngất là ngôn nước tục đôi chỉ lưu sai sầm ram túc tập là tận là ha dẫn đi hắn chồng non này dương trong ban mình chết trong dịch cái đây Việt Nam mình chết trong nước tục đôi chia tập nghiệp vụ của đội sản dân ban thì mà lấy lục thá bình nhiên năng bị chàng cam mang khen tăng ăn với chia mà để tiếp tận là ha dẫn đi hàng bình nhiên nào bình nhiên tục đôi chỉ phu cam của so là cam tục đôi chỉ sai vì chia dịch cái đây là ngất là ngung tục đôi chỉ lưu sai tận là ha chừng non để dương trong bán tục đôi chỉ tập thì chẳng dương ọt sâu đi nghiệp vụ dương ọt sọt sâu tận tê dương trần cao làm nó cao tiền phân đại cao cả lại ná và xoay lừa pu chẳng nghiệp vụ của bồi sản pu thì dương sừng sọt nó bổ run chran tại cả lại là chẳng giờ đọc mó nhiệt nhung của bồi sản thường bọn phu thường bọn đẹp cái na lúc bọn tiên ngày đi cái lô bị ba các bình nhiên lúc đẹp đồng biên quân tại cao ti tiêm của rịp sma mình chỉ ti và xa cung phu chẳng bọn của so nó chui nhiệt nhung chui sửa soạn tôm chui rung chra ao tại cao trong tiêm đồng đồng của bà sana con tại cao trong ti cung phu sra bọn đẹp cái na lúc bọn tiênควบกำรุบใบชนามไกรควบกำรุบบุญชนามไกรช่วยปลอบปรุงประกอบประสบอาบานเรื่องรัฐจำลองจำราวจิตอายุที่แทนเตียนในยินยูพุทธบริษัทคลำซาขังดาวได้ออกลูกพุทธบริษัทโกนเจ้าได้เมียนทอกับแต่ยูกับตักเป็นตีตาทอบานคือบนแปะกันนานลูกปนตีนแต่ครั้งไงเนี่ยปะทอได้สง่าได้เลือกโยกมองสนใจจำเรียบใจจูนยินยูพุทธบริษัทnơi trong phi học cả đến năng lượng vô nơi kiên tha phút được kiên tha đạiประสามพุทธบรมครูจึงเอามาจากในยืนพระองค์ตรงตรัสสันใดเมื่อถ้าให้ริเอาตับประสามปานนาสกกระทอมแมกสมาให้ตาสันตาสัพปุริสาโลเกติวัฏามิติวิจเรพอนุพอจะดูโซพอให้ได้เอาดับสามปานาสกแทมสมาหิตาสันตาสัพปริสาลูกเกติวัฏองนี้ติวิจเรให้ได้เอาดับสามปานาบ้านสิ่งใดจะสัพปรอจากหลายสัพปริสานั่นคือสัพปรอสันตาจีเนสงอบเฮริเอาดับประสามปานาเน็ตดอยโปร่งเขาเดาสิ่งใดขมักบาปมันคลายบาปเอเรนเอาปังสมกับทอมาสมาเหตาเน็ตตังเนื้อเขาขนมถอดซ้อถอดปีนึงก็เอาเด็กถอดซ้อถอดเหมือนเมียนถอดขม้าหนึ่งถอดซ้ออย่างอยู่บนบริษัทเดิมเมียนให้อะไรเอาแต่ปักนึกกินจันต้องจะถอดซ้อให้ได้เอาตับประสามปานาสมทอมาสมัยตาสันตาสัมปริสาโลเกนั่นคือขนมลูกเนี่ยยินยูพุทธบริษัทเตวทอมเมียเตนั่นคือเกียรทอสำรับคือคล้วนเอาในจิตติปราบุญเจริญนั่นลูกห้าในจิตติวุฒอบ้านในถา
เนเมียนทอปีประกาศนี้ชั่วโมงท้าบ้านปะดิบ้านบ้านหนุ่มปิงท่อสำหรับเกาติจิตพดาติพดาแต่เกาแต่ขนมทานส่วนเทวโลกติทอปีนั่นให้เร่สิ่งใดขมาบ้าเอาแต่ปะสิ่งใดใกล้คลายจากตัวบาปีนั่นก็ยันยงบริษัททอปีนั่นยันยงโซนรอแต่บนรอแต่ไงเสลปั้นในยังโซนต้องยังยุ่งเลยยันยงบริษัทแต่ยุ่งอันแต่เลยทอดปีเต๋อแกให้แต่ทอโบราณให้ทอสมัยโบราณเอาโซนแพ้ดิแต่โซนทอแพ้วิวเปอร์เซ็นต์สมมติเปอร์เซ็นต์ข้าวเอาท่ออย่างเดียวแต่ตามพุทธโบราณต้องเจ้าท่อแพ้ต้องเจ้าท่อแพ้ไอ้เนี้ยได้โซนท่อแพ้แกหาที่ไหนท่อสมัยก็แต่ท่อแพ้นั้นอ่อนเพียนโบราณอ่อนเพียนสมัยนี่อย่างเดียวไปยืมยุ่งหัตถบาลหัตถอะไรดังขณะยืมยุ่งอันแต่ในท่อแต่ยืมโซนน่ะแต่ยืมยุ่งพุทธบริษัทโซนแต่อ๋อท่อนั่นเองยังจังสาโดนยืมยุ่งแปรยังแปรสิขาบอลนะสิขาบอลปีดาวบอลลืมแพร่เลยบอลสลาซาโกรอเซอร์เนี่ยมาสตัมปีบอลแล้วเจ็บแพร่เลยเจ็บแพร่แล้วดังอังไทยยืนยงพุทธบริษัทไทยมัตตบดแต่ยืนยงพุทธบริษัทอังให้ผมแพ้ไปคล้าวต่อยึดแพ้คล้าวไม่หมดคล้าวเลยไทยมัตตบดสักอังเนอะแต่อดผมแพ้นึกคล้าวได้คล้าวตรงตีนี้ปานในแต่ไม่คล้าวอยู่เหมือนดังมันดังจะทอดไปจ้องยัยไปให้เจริญโซนตามกีตามไออย่างเด้อมาดูยืนนี้ตรึงเนียนสเต็งปราญญาสำหรับกึศสำหรับตรึงนี้พิจารณามันแมนเกณฑ์ยัยก็เจแต่เชื่อเกณฑ์ประพันประเพยยืงตอนดังหึงไอ้พ้องโดยสายพลายเดินเลี้ยปุ๊บรุดตอนดังหึงไอ้เจแต่รุดตรึงแต่กึศตรึงพิจารณาสำหรับครูนยืงได้ยินยงพุทธบริษัทบางสนายืงมันมีปรัญญาเกิดแต่ริวิจารณาที่กินเบายืงลูกเบาโยลุยเฉิงลูกเบาก่อนเบาซีอย่างจุ่มเบาซีไม่ได้ลูกมันละมองเตะเบาดังซีมันจูดังซีติปัญหาเบามุ้ยที่เบาเมตเตนหมดตรึกเกิดแต่ริวิจารณาเลยยังบางทอปีนี่ยินยงพุทธบริษัทยินยงโซนให้ริงเอาตับประสามปานหน้าเมนนาวได้หน้าเลงมาเกียร์ทามาทอทั้งลิงนาเอาทั้งออกทั้งบ่อยให้ริงเอาตับประสามปานหน้าสกัดทองนักสมาธิตาสอนเตาสัมปริสาลูกเกตีวัทอมีแต่บุญเจริญเบ่ยิดโยมจังแต่การทานสู้เทวโลกเตรียมเมียนทอปีดิให้อะไรสิ่งใดขมักบ้าเอาตะปักสิ่งใดไกลคลาดคือบ่าขมักคลาดทอปีนั้นตกโดยจากใดปีดงใดปีของนัดใดมวยวิปลักดาวเหลี่ยมมั่วหรือว่าหายแต่ปลักได้การจังหยอกส่วนแต่ยังเห็นการออดแต่ยังเพิ่มอ่ะมันเห็นการเด้thì bộ đầy thế ta nói với lạc đầu liền mua những căn tới vừa soi và sau nếu như phương của họ đọt đây mùi tiết vừa khá đau ta căn tới vừa khá đau à chân như gọn hiện căn để đôi kia đi cầm nát cũng mùi hệ này sẽ cây khả mạc bám đi ao tập bạc thì đây cây khai được từ bà thoa bi đi nhiệt nhung quân bồ đề sát nhiệt nhung sâu รอตะบนอาจารย์ลองโซ่ก็ได้ยินจากยูดอถอปีนั้นเกณฑ์ยี่ถ้าให้อะไรสิ่งใดขมักบ้านเอาตะปักสิ่งใดใกล้คลายตื่นป่าเฮ้ยเปิดเจ๊คอปีนั้นดาวขนมเผยขมเอากันเลิกเลยขมเอากันใจเลิกตัวดาวตัดคลายปลูกอักมาลุยเด้
ធម៌ពីរនឹងសំខាន់ដែលញាតិញោមពុទ្ធបរិស័ទក្នុងការដែលកន្លងទៅហើយព្រះរាជាក្រុងពារាណសីសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីដល់ចំណេជេខាងការខាងក្រោយមកអគ្គមហេសីនោះមានបុត្រដល់មានគរអញ្ចឹងទៅក៏បានប្រសូតបុត្រមកព្រះរាជាព្រមទាំងមហេសីនឹងបានប្រសិទ្ធនាមបានគេហៅថាដាក់ឈ្មោះមហេសាសកុមារមហេសាសកុមារដល់ខាងក្រោយមកទៀតព្រះមហាក្សត្រព្រះរាជាក្រុងពារាណសីនឹងលោកមានបុត្រមួយទៀតដល់មានបុត្រមួយទៀតព្រះរាជាក៏បានប្រសិទ្ធនាមថាបានដាក់ឈ្មោះឲ្យកូនទី2នឹងថាចន្ទកុមារមួយមហេសាសកុមារមួយទៀតចន្ទកុមារដល់ក្រោយមកទៀតអគ្គមហេសីរបស់ព្រះរាជានឹងក៏សោយព្រះវិឡាល័យខ្សែជនមានទៅដែលយើងហៅថាសោយហៅថាស្លាប់ទៅញាតិញោមពុទ្ធបរិស័ទស្លាប់ទៅអញ្ចឹងបានបុត្រ2មួយមហេសាសកុមារ2ចន្ទកុមារនេះអស់លោកសារស័ក្តិបរិបទាំងឡាយដល់អញ្ចឹងទៅព្រះរាជាលោករោអគ្គមហេសីថ្មីភាសាសម័យយើងថាបើប្រពន្ធស្លាប់ហើយគេមកប្រពន្ធទៀតហើយយោពុទ្ធបរិស័ទមកប្រពន្ធទៀតចាទៀតទៅក៏បានតែងតាំងស្ត្រីម្នាក់ធ្វើជាអគ្គមហេសីបន្ទាប់អំពីមហេសីដើមនោះស្លាប់បាត់បង់ជីវិតទៅដល់មហេសីក្រោយនេះក៏មានបុត្រមួយក៏បានប្រសិទ្ធនាមថាសូរិយកុមារបើអញ្ចឹងនៅក្នុងព្រះបរមរាជវាំងនោះព្រះមហាក្សត្រនោះមានបុត្រ3សុទ្ធតែប្រុសទាំងអស់រាជបុត្រមហេសាសកុមារមួយចន្ទកុមារមួយសូរិយកុមារមួយ3ព្រះអង្គដល់លោកស្រឡាញ់បុត្រក្រោយនេះណាដែលញាតិញោមពុទ្ធបរិស័ទបានមហេសីក្រោយនឹងក៏បានប្រសូតបុត្រមកលោកស្រឡាញ់ដល់ស្រឡាញ់ចឹងទៅលោកក៏និយាយអពេកញាតិញោមត្រេកអរសប្បាយរីករាយថាបានបុត្រក្រោយនឹងក៏សប្បាយរីករាយក៏លោកមានព្រះរាជាអង្គការប្រាប់ទៅមហេសីនឹងថាមនានាងយើងពេញចិត្តចំពោះបុត្ររបស់នាងណាបើសិនណានាងចង់បានពរអីយើងនឹងប្រទានពរនោះឲ្យដែលញាតិញោមពុទ្ធបរិស័ទសប្បាយពេកដល់អញ្ចឹងទៅក៏និយាយអញ្ចឹងទៅអញ្ចឹងបានជាលោកអ្នកប្រាជ្ញញាតិញោមពុទ្ធបរិស័ទបុរាណលោកថាការសម្រេចចិត្តនេះវាមាន2ដែលគ្រោះថ្នាក់សម្រាប់ខ្លួនយើងមួយកំពុងនឹងខឹងកុំអាសម្រេចចិត្តដែលញាតិញោមពុទ្ធបរិស័ទពេលដែលខឹងកុំអាសម្រេចចិត្តអាចខុសទី2ពេលដែលសប្បាយចិត្តខ្លាំងក៏កុំអាសម្រេចចិត្តដែរអានោះវាអាចខុសដែរ2ហ្នឹងអីទេសប្បាយចិត្តមានតែកូន5 6នាក់មានតែមួយយកចិត្តយកថ្លើមអញ្ចឹងទៅក៏សម្រេចចិត្តអីទេចាំផ្ទះចាំដីនឹងអញទុកឲ្យឯងដល់ក្រោយមកទៀតវាខ្នោះចិត្តហ្នឹងអញឈប់ឲ្យឯងអាពេលសប្បាយសម្រេចចិត្តថាឲ្យហើយដល់ពេលខឹងថាមិនឲ្យណាញាតិញោមពុទ្ធបរិស័ទចិត្តរបស់យើងនឹងបើញាតិញោមពុទ្ធបរិស័ទសបាយក្តីកុំអាសម្រេចចិត្តអាខឹងក្តីក៏កុំអាសម្រេចចិត្តវាអាចខុសវាមិនត្រូវទេចាំមួយយើងគិតសិនណាកុំសម្រេចចិត្តថាឲ្យព្រោះសម្ដីរបស់យើងចេញពីមាត់យើងវាចូលទៅជីគេហើយណាសម្ដីយើងនិយាយទៅអាសម័យខ្លួនវាអាចភ្លេចប៉ុន្តែអ្នកស្ដាប់ទៅវាចាំញាតិញោមពុទ្ធបរិស័ទណាមិនយកទៅពឿនទៅវាអ្នកស្ដាប់ទៅវាចាំប៉ុន្តែយើងមកភ្លេចមនុស្សយើងនេះមិនបាច់ដល់មួយខែទេតែស្រួលនឹងតែមួយអាទិត្យនឹងភ្លេចអស់ហើយអញនិយាយពីអីខ្លះវាភ្លេចអស់ហើយដល់ព្រះមហាក្សត្រនឹងលោកសប្បាយបតីខ្លាំងលោក ភ្លាត់មាត់និយាយជាមួយនឹងមហេសីក្រោយនោះថា
យើងសប្បាយចិត្តណាស់បានបត់មកហ្នឹងឥឡូវនេះយើងប្រទានពរឲ្យបើសិនណានាងចង់បានអីប្រាប់មកម្ដាយយើងយោមពុទ្ធបរិស័ទមហេសីនេះថាមិនអីទេចាំពេលណាទូបង្គំត្រូវការទូបង្គំនឹងប្រាប់ហើយខាងក្រោយមកព្រាជបុត្រទាំង3ហ្នឹងឲ្យញាតិញោមពុទ្ធបរិស័ទវ័យវឌ្ឍនាការចម្រើនធំណាស់សិតតែពេញកំឡោះអីចឹងទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយស្រាប់តែពេលនោះមហេសីនឹងទៅទូលស្ដេចថាបបិទ្ធព្រះអង្គពរដែលព្រះអង្គបានប្រទានឲ្យទូបង្គំការពីពរាជបុត្រទើបនឹងកើតឥឡូវនេះគឺទូបង្គំត្រូវការហើយព្រះមហាក្សត្រសួរថានាងត្រូវការអីទូបង្គំចង់បានរាជសម្បត្តិឲ្យទៅពរាជបុត្រពើហ្នឹងឯនោះលឺអញ្ចឹងខឹងដល់ញាតិញោមពុទ្ធបរិស័ទយីសម្រាប់ចិត្តយ៉ាងម៉េចបុត្រវាមានរហូតទៅដល់3នាក់បុត្រ2នោះជាមហេសីដែលស្លាប់ទៅរបស់មហេសីដែលស្លាប់ទៅតាមច្បាប់រាជបវេនីរបស់ស្ដេចពីបុរាណថាពរាជបុត្របងត្រូវសោយរាជសម្បត្តិអញ្ចឹងប្របាក់សម្រាប់ចិត្តសម្រាប់ប្រតិណាដល់អញ្ចឹងទៅក៏និយាយទៅទេយើងនៅបុត្រពីព្រះអង្គដែលជាបុត្រច្បងហើយបើសិនណាយើងឲ្យរាជសម្បត្តិទៅកូនរបស់នាងនៅក្នុងព្រះរាជបរមរាជវាំងនៅក្នុងនគរនឹងអត់កើតអត់បានសពទេមហេសីនោះក៏ហោយោទៅទេព្រះអង្គកូននៃញាតិញោមពុទ្ធបរិស័ទម្ដាយឪពុកនឹងវាថាម្ដាយនឹងមានចិត្តចង់ឲ្យកូននឹងសោយរាជសម្បត្តិនៅក្នុងក្រុងពរាណសីហ្នឹងដល់អញ្ចឹងទៅអស់លោកសាឬជនទាំងឡាយវល់ស្ដេចថាបបិទ្ធព្រះអង្គចូលប្រទាននៅរាជសម្បត្តិនឹងឲ្យបុត្ររបស់ទូបង្គំមកស្ដេចនឹងពិបាកសម្រាប់ចិត្តញាតិញោមពុទ្ធបរិស័ទថាបើសិនណាមិនឲ្យរាជសម្បត្តិទៅដល់កូនដែលជាបុត្ររបស់មហេសីក្រោយនឹងទេខ្លាចមានបញ្ហានៅក្នុងព្រះបរមរាជវាំងឃើញញាតិញោមពុទ្ធបរិស័ទការពីសបាយចិត្តអានោះវាសម្រាប់ចិត្តទេឲ្យចង់បានពរអីក៏ឲ្យតាមចិត្តដែលនាងចង់ដល់គេចង់បានបែរជាមានកំណត់នោះផ្សេងទៅវិញអញ្ចឹងបានគេលោកថាពេលសបាយចិត្តក៏កុំអាសម្រាប់ចិត្តពេលដែលញាតិញោមក្រោតខឹងអារម្មណ៍វាមិនល្អកុំអាសម្រាប់ចិត្តទៅឲ្យវាកើតបុព្វរិសរីស្ដាយក្រោយចាំឲ្យស្ងប់អារម្មណ៍សិនចាំយើងគិតចាំយើងពិចារណាឡើងវិញដល់អញ្ចឹងទៅបបៃតានោះក៏ហៅកូនទាំងពីរមកដែលឈ្មោះថាមហេសាសកុមារនិងចន្ទកុមារថាមនាបុត្រឥឡូវនេះបបៃតាសម្រាប់ចិត្តឲ្យរាជសម្បត្តិនឹងទៅសូរិយកុមារហើយបើអញ្ចឹងអ្នកទាំងពីរអ្នកទៅនៅក្នុងព្រៃសិនណាទៅនៅក្នុងព្រៃសិនទៅចាំពេលណាអំណោះអស់អំពីបបៃតាទៅចាំអ្នកឯងមកសោយរាជសម្បត្តិនៅក្នុងព្រះបរមរាជវាំងនៅក្នុងនគរក្រុងពរាណសីនោះទៅដល់អញ្ចឹងមហេសាសកុមារនិងចន្ទកុមារក៏ធ្វើដំណើរពីរនាក់និយាយអំពីសូរិយកុមារដែលជាពរាជបុត្រពៅកំពុងតែលេងនៅទីលានព្រះបរមរាជវាំងឃើញអញ្ចឹងទៅក៏សួរថាបងទាំងពីរធ្វើដំណើរទៅណាទៅទេយើងទៅនៅក្នុងព្រៃមួយរយៈហើយខ្ញុំសុំទៅដែរខ្ញុំអត់នៅទេដកដឹងហេតុការណ៍គ្រប់បែបយ៉ាងអញ្ចឹងទៅសូរិយកុមារដែលជាបុត្រពៅនេះក៏ធ្វើដំណើរទៅទាំងអស់គ្នាទៅទាំង3ព្រះអង្គនឹងអត់បាននៅសោយរាជនៅក្នុងក្រុងពរាណសីនឹងទេធ្វើដំណើរនៅក្នុងព្រៃនឹងទាំង3ព្រះអង្គទាំងមហេសាសកុមារមហេសាសកុមារទាំងចន្ទកុមារទាំងសូរិយកុមារបានន័យថាទាំងបុត្រមុនទាំងបុត្រក្រោយនេះទៅនៅក្នុងព្រៃទាំងអស់គ្នាធ្វើដំណើររៀងទៅចេញពីព្រៃមួយចូលព្រៃមួយចឹងទៅវាមានសេចក្តីនឿយហត់អស់កម្លាំងក្នុងពរាជហឫទ័យក៏ចូលទៅសម្រាប់ក្រោមម្លប់ឈើមួយ
ក្រោមដើមឈើមកដើមធំចឹងទៅហើយក៏ប្រាប់អូនពៅថាមនីអូនឥឡូវនេះយើងមានការលឿនហត់ណាស់អស់កម្លាំងណាស់ស្រេកទឹកណាស់បើអញ្ចឹងនៅខាងមុខនោះវាមានស្រះទឹកមួយអ្នកឯងទៅកន្លែងស្រះទឹកនោះទៅហើយអ្នកឯងចូលទៅងូតទឹកហើយអ្នកឯងផឹកទឹកអីឲ្យសោយទឹកហ្នឹងឲ្យបានចប់សពគ្រប់អីអញ្ចឹងទៅអ្នកឯងទៅដកកៅអៅឈូកហើយអ្នកឯងយកទឹកហ្នឹងដាក់នឹងស្លឹកឈូកយកមកឲ្យបងផងពីបងស្រេកណាស់ស្រេកទឹកណាស់ដល់ច័ន្ទដល់សូរិយកុមារមកធ្វើដំណើរទៅនិយាយអំពីស្រះទឹកនឹងឲ្យញាតិញោមពុទ្ធបរិស័ទពីដើមថាអរិយទឹកស្រះទឹកនឹងវាមានអរិយទឹកមួយវានៅចាំថែរក្សាអរិយទឹកនឹងវាបានពោអំពីស្ដេចវេស្សវណ្ណមកចាំនៅស្រះទឹកនឹងខណៈណាក៏ដោយឲ្យតែចុះមកក្នុងស្រះទឹកនឹងអ្នកឯងស៊ីទាំងអស់ទៅស្ដេចវេស្សវណ្ណនឹងប្រាប់ដល់អរិយទឹកនឹងទៅប៉ុន្តែវាមានការលើកលែងដែរបើសិនណាអ្នកណាចេះទេវធម៌ដែលញាតិញោមពុទ្ធបរិស័ទចេះទេវធម៌នឹងរួចខ្លួនទេវធម៌ហេរិហោតមសម្បណ្ណាហ្នឹងចាំបើញាតិញោមពុទ្ធបរិស័ទចេះធម៌ហ្នឹងគេដាក់ស្នេហ៍ក៏មិនត្រូវគេធ្វើអំពើធ្ងប់ក៏អត់ត្រូវដែរអត់ចេះធម៌ហ្នឹងអត់ខ្លាចពីណាទាំងអស់អត់ចេះហេរិហោតមសម្បណ្ណាសុខតមសម័យតាហ្នឹងដល់អញ្ចឹងទៅអរិយទឹកស្រាប់តែសូរិយកុមារនឹងចុះទៅក្នុងទឹកភ្លុងអញ្ចឹងទៅអរិយទឹកនឹងចាប់សួរថាឯងមកធ្វើអីទៅទេខ្ញុំទៅបងងូតទឹកខ្ញុំមកផឹកទឹកខ្ញុំមកយកទឹកឲ្យបងខ្ញុំសម្រាប់ផឹកសួរថាអ្នកឯងចេះទេវធម៌អត់សូរិយកុមារតែមិនចេះទេវធម៌អរិយទឹកសួរថាទេវធម៌នោះស្អីជាទេវធម៌បានជាសូរិយកុមារនឹងថាបច្ច័នព្រះអាទិត្យនឹងជាទេវធម៌ហើយណែបច្ច័នដែលរះពេលយប់ព្រះអាទិត្យរះពេលថ្ងៃនេះជាទេវធម៌បានជាអរិយទឹកថាអ្នកឯងអត់ចេះទេវធម៌ទេអត់ចេះដល់ទេសោះចាប់សូរិយកុមារទៅនៅក្នុងភពរបស់ខ្លួនកន្លែងរបស់ខ្លួនសិននិយាយអំពីព្រះរាជបុត្របងមហេសាសកុមារចេះតែចាំបាត់ប្អូនរបស់ខ្លួនចាំយូរទៅបាត់អត់មានឃើញមកក៏ប្រើប្អូនមួយទៀតច័ន្ទកុមារថាតែឯងទៅតាមមើលទៅយកទឹកទៅអីមកផឹកមើលហើយទៅមើលតើប្អូននោះទៅធ្វើអីក៏យូរម៉េចច័ន្ទកុមារក៏ធ្វើដំណើរទៅកន្លែងស្រះទឹកហ្នឹងទៅដល់អញ្ចឹងទៅអរិយទឹកនោះចាប់ទៀតក៏សួរតដែរទៀតតឯងចេះទេវធម៌អត់ច័ន្ទកុមារក៏ទូលថ្វាយក៏និយាយប្រាប់ថាទេវធម៌នោះខ្ញុំចេះទេវធម៌ចេះអរិយទឹកក៏សួរតទៅទៀតថាបើអញ្ចឹងអ្នកឯងចេះទេវធម៌ចូលសម្ដែងប្រាប់សម្ដែងធម៌ទេវធម៌នោះប្រាប់យើងមកបានជាច័ន្ទកុមារនឹងនិយាយប្រាប់តែទេវធម៌សម្ដៅយកទិសទាំង4អាទិសទាំង4ហ្នឹងជាទេវធម៌ទិសទាំង4អីខ្លះយើងយកពុទ្ធបរិស័ទទិសខាងកើតអាហ្នឹងទិសធំហើយទិសខាងត្បូងទិសខាងលិចទិសខាងជើងអាហ្នឹងទិសធំ4ហ្នឹងឯងបុរាណពីដើមយើងយកពុទ្ធបរិស័ទគេប្រកាន់ណាគេមើលណាបើចង់ធ្វើប្រពន្ធពុទ្ធអាចទៅយើងយកពុទ្ធបរិស័ទគេធ្វើចំអាហារទិសនេះគេថាមិនល្អគេហៅអនុទិសមហាទិសនឹងទិសធំហើយទិស4ហ្នឹងដល់អនុទិសទិសបន្ទាប់បន្សំ4ទៀតត្រូវជា8ទិសចឹងបានវាសពថ្ងៃក្មេងដែលចូលទៅរៀននឹងគឺទៅសេខ្លាចក្មេងហ្នឹងវាអត់ស្គាល់ទិសដូចញាតិញោមពុទ្ធបរិស័ទថានេះនិយាយអត់មានទិសតបន់និយាយអត់ដឹងខ្យល់ទេវាអត់ស្គាល់ទិសណាកាលណាមនុស្សនឹងនិយាយទៅមុខទៅក្រោយនិយាយពីស្ដាំទៅឆ្វេងទៅស្ដាំនឹងគេថានេះនិយាយអត់ដឹងទិសទេណាអត់ដឹងខ្យល់ទេទៅស្ដាប់មិនបានមហាទិសវាមាន4ដល់អនុទិសនឹងមាន4ទៀតនៃអនុសារសាបរំបោទិសធំអាគ្នេយ៍ទិសតូចអនុទិស
บวกเรียนเตะสันนึกตื่นทองไว้ดาวนี้เราได้ขังโบ้บนวิเชียงของไหลตื่นประตูอ่างหนุนตื่นป่าช้ำตื่นขังไหลดาวเปียยั่วอ่างหนุนตื่นประตูปีมหาตื่นป่าช้ำหมอตื่นปียั่วขังไหลบนวิเชียงขังจืดป่าช้ำปียั่วอุดดอตื่นขังจืดดอยสามขังจืดได้บนวิเชียงกลางรวมเติมเป็นใบตื่นดอจำđược còn má thật tư tưởng buồn nước với chia tê vật thoi à đẹp tất đó này anh ăn trên tê vật thò chăm tất cả lại luôn điểm Praporisat này dương đi mà hay xa xa của má đây chia của đi chỉ bọt bong trên tay chăm ăn và chun ôn tìm mùi ôn pơ từ do tắc do một hắc của một bát du anh đòn ôn tìm bi để phải chun tơ từ tiết có bắt du thay một kiếp chết là song say để on tà đài với cao đây chứ bà chỉ cao đọc ôn là mà anh được vì bệnh nhất lúc thua đồng nào dương từng to rõ tại đó luôn chỉ kể là bao lúc xiên bạc hẳn xiên cả bật đáy càng nụ vì luôn luôn thảm miên ca hai ca và ca đấy bà chỉ bắt ôn một pin đó cả lên châu về từ đây tới khơi đàn trường đi mà con chỉ đàn trường ôn được vì cho nó sẽ tập bắn luôn Sram the bên nó ở đây nó vừa khai phê chứ bỏ ra là đào prey mà nè là đào prey chân tới có thể xua khơi Praporisat này dương lục cho thân mong riêng người ta mong toàn được trong luôn nó hạt bay đôi chữ răng băng kháng miền và khan phiên đừng chỉ kẹp phong miền nu can phó có bỏ ra nó xua ha mình đi bỏ đó nẹt thưa đồng nào ngay miền ca nơi hot off cầm lăng hai đừng đánh ban chỉ nẹt mình chốt ở trong sạch tất từng hấp tất phò từng ngút tất phò từng đô cao chuột vô một xì phong đàm bay bẩn tô bom được dịch cây xây liền đó Praporisat mà hay sạ của má vô cho bạn thả ninh bất chia à đẹp tất cả có xua này mà đón xua thả này chia đẹp tất cả dạng đẹp tất cả này thế đặc à ôn từng pi rồi bỏ dương này anh chạm tới rồi thế dương chạm tới hai đấy ban thì chạm thật tê cả lại đi dương bàn bom pi đánh pi sửa con mong thật là nát của đời mà mình chết tê và thò đấy trời chạm gì được ai con được lược lên thật là nam muốn chết tê và thò nó ngọt ấy đi đó là Praporisat lục pram là dương chết dương ai sẵn tay pram toàn đẹp ban à đẹp tập nó có pram còn thì dây tu thoại đó riêng chỉ bọt thà bày chấm bóng cho sẵn tay tê và thò mong ở ta ở dương đạp phong mà hay xa xạ của ma đợt đê dương cầm lăng thưa đồng nào approach ngay miền ca hút hot nơi hot là miền ca nơi hot off cầm lăng và leng khlang nè dương trời ca sẩm ra trời ca soi và hai ban trái scott sân dương sẩm tay tìm một thò pram đỏ nè đòi chật đấy dạng nâng cổ riêng cho mà ha bôi chun ao Praporisat nâng lúc soi cho sọc group hết quy lư và lăng hết sầm tay tiêu thọ này bán đi lúc sầm tay để hệ đi ao tập và sang bà na xúc cật thom bạc sama hệ ta son táo Praporisat lô kê tê và thom nía tê bùi chè rè để nhìn dùng Praporisat nhìn dùng sông so đọc năm mà hơi năm ao để chơi thon nó mà mê ông tốt cô ông già này hệ ở đâyสิ่งใดขมักบามเอาตะปะสิ่งใดใกล้คลายของปืนป่าพอปีนึงจิตตีว่าทอสำราบถือกลุ่นเก่าในจิตติปดาหรือก็ให้ในจิตลูกกับบ้านละทอสารลูกบ้านได้ถ่าขนมลูกนี่ยินโยมพุทธบริษัทบังคับทอปีประการในเตะโกนเป็นหมดสกอร์มาหมดสกอร์โกนใจเตะว่าอัดเมียนกาหมักบาลายบาปยังไงให้อะไรนี่ลูกพิจารณาถ้าจิตตั้งไปอยู่ไว้ขัดขวาว่ายังไปอยู่ไว้ขัดขวาโซ่ระเพียววางไปอยู่ไว้ขัดขวาไปหูใส่จังไปอยู่ไว้ขัดขวา
ពិចារណាឃើញជាតិកំណើតរបស់ខ្លួនជាមនុស្សមានវ័យមានភាពក្លាហានមានភាពចេះដឹងច្រើនមិនធ្វើអំពើបាបខ្លាចបាបញាតិញោមខ្លាចអំពើបាបដូចយើងខ្លាចគេហៅថាកំណាត់ដៃដែលវាប្រឡាក់ដោយលាមុខអញ្ចឹងយើងអត់ហ៊ានប៉ះអត់ហ៊ានពាល់ទេវាខ្លាចវាខ្ពើមនឹងឯងដល់អោតតបៈសេចក្តីក្រែងខ្លាចអំពើបាបហេរេខ្មាស់បាបហេរេខ្មាស់អំពើបាបអោតតបៈសេចក្តីខ្លាចអំពើបាបក្រែងខ្លាចអំពើបាបទាំងឯងខ្លាចខ្លួនកើតកំណើតទៅកើតទៅក្រអបាយភូមិមានរូបប្រែតនិរិឆានអសុរកាយជាដើមអញ្ចឹងធម៌ពីរនឹងសំខាន់ដែលញាតិញោមពុទ្ធបរិស័ទមនុស្សមានធម៌ពីរនេះហើយឈ្មោះថាបានធ្វើខ្លួនឲ្យកើតទៅជាទេវតានៅក្នុងឋានសួគ៌ទេវលោកនេះអស់លោកសាវសម្បរដ្ឋទាំងឡាយអញ្ចឹងបានជាធម៌ពីរនេះញាតិញោមសិក្សារៀនសូត្ររៀនស្ដាប់រៀនសូត្រទៅតាមគេឲ្យដឹងន័យណាឲ្យដឹងន័យដូចញាតិញោមសូត្រអញ្ចឹងហេរិអោតបសម្បណ្ណាតអធម៌នឹងលោកនិយាយថាសម្បរដ្ឋទាំងឡាយដែលជាអ្នកស្ងប់បរិបូរណ៍ដោយហេរិអោតបៈណាបានសេចក្តីតែខ្មាស់បាបខ្លាចបាបតាំងនៅក្នុងធម៌សសុខធម៌អសិមាហេតាក្រធម៌ធម៌សញាតិញោមណាធម៌សបានជាលោកហៅថាលោកគេទេវធម្មមានទេវិជ្ជរេធម៌នឹងសម្រាប់ធ្វើខ្លួនឲ្យកើតទៅជាទេវតាកើតទៅជាទេវតាខពីនេះសាវសម្រាប់ទាំងឡាយឥឡូវនេះអស់លោកញាតិញោមពុទ្ធបរិស័ទកូនចៅទាំងអស់គ្នាជិត1ម៉ោង5នាទីទៀតចប់ទេបានធ្វើបុណ្យថ្ងៃនេះមានអ្នកស្រីភឿនវណ្ណហាតអ្នកស្រីភឿនណាវីនិងស្វាមីព្រមទាំងបុត្រលោកភឿនខណ្ឌនិងភរិយាព្រមទាំងបុត្រលោកភឿនផែនអ្នកស្រីភឿនវណ្ណីនិងស្វាមីព្រមទាំងបុត្រលោកភឿនសំណាងនិងភរិយាបានធ្វើបុណ្យគម្រប់ខួប3ឆ្នាំផងបានធ្វើបុណ្យគម្រប់ខួប4ឆ្នាំផងជូនដល់វិបាកវិញ្ញាណលោកឪពុកភពភឿននិងអ្នកម្ដាយយូឡាដែលគាត់បានទទួលមរណភាពលះលោកនេះទៅកាន់បរៈលោកខាងមុខឥឡូវនេះសេចក្តីបងប្រាថ្នាសច្ចាទុកក្នុងចិត្តបានសម្រេចបរិបូរណ៍ហើយមានចេតនាដើម្បីដល់ព្រមហើយមានពុព្វចេតនាមញ្ញនៈចេតនាអបរាបរៈចេតនាដើម្បីធ្វើបុណ្យខួបជូនលោកអ្នកដែលមានគុណឧបាសកភំភឿននិងឧបាសិកាយូឡាងដែលគាត់បានទទួលមរណភាពលះលោកនេះទៅកាន់បរៈលោកខាងមុខមានចិត្តសប្បាយមានចិត្តត្រេកអរសាទរតើអោថ្ងៃនេះកូនចៅអាត្មាអញទាំងកូនកកើតទាំងកូនប្រសាទាំងចៅប្រុសស្រីបានមូលមតិឯកច្ឆន្ទរូបធ្វើបុណ្យទាំងកេណានូប្រទានជូនដល់អាត្មាអញក៏មានចិត្តសប្បាយមានចិត្តត្រេកអរសាទរបានទូលបំណងគោលបំណងសំខាន់ដែលអស់លោកបានធ្វើនៅក្នុងថ្ងៃនេះគឺអន្ទឹងជូនដល់ពុព្វបរិសពុព្វការីជនជីដូនជីតាយិត្តកាជាពិសេសឧបាសកភំភឿនដែលគាត់បានទទួលមរណភាពទៅនៅឧបាសិកាយូឡាងដែលគាត់បានទទួលមរណភាពទៅដល់មួយទៀតបានផ្ញើទានប្រគេនទានជូនទានដល់បដិគាកាសមានព្រះភិក្ខុសង្ឃភិក្ខុដែលពុះរស់ក្នុងព្រះពុទ្ធសាសនាឧបាសកឧបាសិកាតេកេណានុពទានដែលអាចសម្រេចដល់ពេទ្យជនអ្នកស្លាប់ទៅដោយបានជម្រាបខាងដើមបំបញ្ញបញ្ញាឯងបើអញ្ចឹងថតទេសនាបានបរិយាយមកប៉ុណ្ណេះកលមងសំគួរដល់ការដល់វេលានឹងបញ្ចប់ថតទេសនាតែមុនបញ្ចប់សូមប្រម៉ែប្រមុំបញ្ញរាសីកំណត់ប៉ុនដកដំអតាមនេះឧទ្ទិសដល់ពុព្វការីជនមានមេត្តាបរិតាជីដូនជីតាញាតិកាទាំងឡាយទាំងពួងដែលគាត់បានទទួលមរណភាពលះលោកនេះទៅកាន់បរៈលោកខាងមុខមួយផ្នែកទៀតសូមប្រម៉ែប្រមុំបុណ្យកុសលនេះប្រោះព្រំប្រកបប្រសិទ្ធដល់អស់លោកអ្នកម្ចាស់ដើមទានប្រធានបុណ្យ
លោកយាយលោកតាចាស់ប្រធានចាស់យុគតយុគគ្រប់រូបដែលបានអញ្ជើញមកចូលរួមអោបស្ទោចូលរួមជ្រុងជ្រែងខ្នះខ្នែងក្នុងកម្មវិធីបុណ្យពាក់កណ្ដាលដូចប្រទានបានចូលរួមត្រង់ត្រាស់ស្ដាប់ធម៌រួមអាចទៅរួមខ្លឹមសារវត្ថុទេសនាមកសូមអស់លោកអ្នកបានពើពះប្រទះតែសុខសាន្តតាមសុភមង្គលកុំឆ្កើងរុងរឿងដុសដាជានាសុខកាយសបាយចិត្តសម្បត្តិ3ប្រការពូនគឺសម្បត្តិមនុស្ស1សម្បត្តិទី5មួយសម្បត្តិព្រះនិព្វាន1និងកលទាំង4ប្រការអាយុវណ្ណៈសុខៈពលៈអស់លោកអ្នកសាដោយជនទានរិសរាធិបតីសម័យដើមទានប្រទានប៉ុនលោកយាយលោកតាចាស់ប្រធានចាភ្ញៀវកិត្តិយសគ្រប់រូបប្រាថ្នានៅសម្បត្តិណាបណាក៏សូមសម្រាប់តាមគូបំណងបងប្រាថ្នាក៏បីប្រែคลายទៅជាបការៈតទៅឡើយអេវ៉ាំងសង្ឃពេនសមតាធម៌ទេសនាបានសម្ដែងជំរាបចែកជូនដល់ញាតិញោមពុទ្ធបរិស័ទមកប៉ុណ្ណេះក៏ល្មមសំគួរដល់ការវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាเราจะดูครับว่าตัวช่วงกับการดูที่เราจะมาโยปีเทศเขาจะทำปัญหาที่แต่ดูนี่ตัวจะรู้จะตื่นที่คนเที่ยงแต่เราพวกปัญหาเยอะแต่เราไปใจดูรู้เบียดตาเดินเราจะดูจากการเยาวราชเยี่ยมกว่าอยู่ที่มันจะโผล่อะไรบ้างในกับอาการเกิดอะไรขึ้นแบบนั้นที่ของเตี้ยดำเนินการสมเด็จพระเจ้าอาราธเจ้าสัมมาสัมพุทธเจ้าสัจจโมตัสสะเทพเจ้าสัมมาสัมพุทธเจ้าสัจจโมอะระหะเจ้าสัมมาสัมพุทธเจ้าสัจจอิจังโกพร้อมปฏิมาเบียดตาไปตาเอาตุสุติตาเอาตุยิตยาวรีทัวมัดยิบีโจรบินดาวลุตกยมช่วงคำคืนเนื้อมันได้เยียวลางพร้อมจันยิบกระบอกยมส้มโดนกระบอกยมเนื้อมันได้กระบอกยมยิบกระบอกยมต่อในสิ่งใดสกยมบูบูดีอัจฉริยะนาโสดานาโดยใจหมายบุญเบียดเกี่ยวกับวันบาสนาตระมันดีจะเป็นใจมาเป็นใจยิ่งเป็นใจทางเกี่ยวกับเกี่ยวกับภาษาสมัยไทยพุทธบริษัทบางเปิดเผยปีกว่าเราเติมบางสารสมุทรเปิดเผยปีกว่าโยมทางส่วนต่อมาอักบูดียะถาวิริวหาปุราปริปุเรนติสากรังอิวังเมวิอิตาตนังเปตานังอุสกัปปะเตปิจิตังปฏิตังตมหังตุตมิวะสมิจโตสาเปปุเรนสังกัปปะจันโตปันรสายะถามณิจุตรสายะถาสัพพิติยาวิไวจันโตสัพตุรุโกวินาสันมิเตปุเวทวันดรายาสุขัยติเกยุกาปุเวทอภิเวียจัตสัยลิสนิจังวุเพียปัจจายนาจัตตาราธรรมิวัฏันเดอายุวันนาสุขังเปียลาสาธุสาธุสาโสจุเมตตาจงบวกกันตาเมตตาไปตาจงรู้เจียเรียกจาจงเรียกเป็นกาปฏิสัมปันธ์โลจิตารู้กันเป็นนารู้จักกันทางสมจุเมตตาโลกังกันการสมสองแสนสามเอาทางคนตรงนักการศรัทธาจับภูมิมันนาเกยเดียเทียมมาทิการปัญญาโดดังลุงโบความต้องเจริญราทางต้องสาสมา
địa địa kia mà ta quan giang đô tăng đô toàn có kỳ rang an đô kia đô a ca sát tha chấp hung ma tha tê địa địa kia mà ta quan giang đô tăng đô toàn có kỳ rang an đô kia tây giao a ca sát tha chấp hung ma tha tê địa địa kia mà ta quan giang đô tăng đô toàn có kỳ rang an đô ba lây mau a ca sát tha chấp hung ma tha tê địa địa kia mà ta quan giang đô tăng đô toàn có kỳ rang an đô sa thi Kim hiệp hoạt hóa đi về cái đường xa về lô cam về chế ta ta thi quan na ra đọc ta nhận luân nhân có chân đen xa về là quan công nhận về chế ta xa về